អតីតប្រធានគណៈបកប្រឆាំងដែលត្រូវបានចាប់ឃុំខ្លួនអំពាវនាវទៅដៃគូដ៏ធំរបស់ខ្លួនឲ្យរកដំណោះស្រាយបញ្ហានយោបាយដោយអហិង្សាគំយកខ្មែរគ្នាឯងធ្វើជាសត្រូវអតីតមេដឹកនាំបកប្រឆាំងលោកកឹមសុខាត្រូវបានសមត្ថកិច្ចឆ្មក់ចូលចាប់ខ្លួននៅគេហដ្ឋានរបស់លោកកាលពីដើមខែកញ្ញាឆ្នាំមុនការចាប់ខ្លួននោះមេដឹកនាំគណៈបកកាន់អំណាចលោកហ៊ុនសែនអះអាងថាលោកជាអ្នកបញ្ជាដោយចោទថាអតីតមេដឹកនាំរូបនេះបានធ្វើទង្វើក្បត់ជាតិលោកកឹមសុខាឲ្យដឹងតាមសារជូនពរឆ្នាំថ្មីដែលបង្ហោះនៅលើគេហទំព័រ Facebook របស់លោកនៅថ្ងៃនេះថានៅក្នុងឆ្នាំចាស់នេះមានការធ្លាក់ចុះយ៉ាងខ្លាំងនៅគុណធម៌ជាហេតុបង្កឲ្យខ្មែរមានការឈឺចាប់ទាំងប្រជាពលរដ្ឋនិងអ្នកនយោបាយលោកបន្តថាការឈឺចាប់នេះធ្វើឲ្យអ្នកនយោបាយខ្វះការជឿទុកចិត្តគ្នាដែលនាំឲ្យមានការបែកបាក់ជាតិដោយសារតែគ្មានការអត់ឱននិងជាស្រ័យគ្នាទៅវិញទៅមកលោកកឹមសុខាអំពាវនាវទៅដៃគូប្រកួតរបស់ខ្លួនថាឆ្នាំថ្មីនេះលោកចង់ឲ្យខ្មែរគ្រប់ភាគីលោកជំរះឲ្យអស់នៅអពមង្គលការគុំគួននិងអំពើបាបក្នុងឆ្នាំចាស់ហើយវល់ទៅរកការដោះស្រាយដោយសន្តិវិធីដោយមិនយកខ្មែរណាធ្វើជាសត្រូវអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកការអំពាវនាវនេះថាជារឿងល្អប៉ុន្តែលោកថាគណៈបកប្រជាជនមិនធ្វើការចរចាជាមួយអ្នកមានទោសនោះទេបានការដោះស្រាយរវាងខ្មែរនិងខ្មែរដោយអហិង្សាហ្នឹងវាជាការល្អហើយក៏ប៉ុន្តែក៏បញ្ហាសំខាន់ដូចចិត្តខ្ញុំចង់ជួយឃើញគឺធ្វើមិនក៏ឲ្យមានបញ្ហាតែមានបញ្ហាវាក៏ឲ្យល្មើសច្បាប់តែល្មើសច្បាប់ហើយដោះស្រាយអីក៏អត់ចេញដែរអ្នកល្មើសច្បាប់វាត្រូវជាប់បញ្ហាជាប់ពីរដ្ឋភាពចំពោះមុខច្បាប់ហើយទៅដោះស្រាយដោយការចរចាគឺបញ្ហាទីអត់ទៅរួចទេហ្នឹងគឺថាការខុសច្បាប់វាត្រូវតែដោះស្រាយជាមួយច្បាប់នឹងរកការចរចាគឺវាអត់កើតចឹងបានគាត់ថាវាខ្វះត្រង់ហ្នឹងទោះជាយ៉ាងណាអ្នកដែលជ្រាវពីការអភិវឌ្ឍសង្គមលោកមាសនេះចម្រាញ់ទៅរដ្ឋាភិបាលឲ្យធ្វើការពិចារណាឡើងវិញក្នុងការចរចាជាមួយភាគីម្ខាងទៀតដើម្បីដោះស្រាយបញ្ហាប្រទេសជាតិលោករំលឹកថាអ្នកនយោបាយទាំងអស់ត្រូវដឹងថាពួកគេទាំងអស់គ្នាបាននាំប្រទេសកម្ពុជាឲ្យចូលទៅក្នុងស្ថានភាពមួយបង្កឲ្យមានការលាបពណ៌គ្នាតាំងពីលើរហូតដល់ក្រោមករណីនេះលោកថានេះជាវិបត្តិមួយដែលធ្វើឲ្យសង្គមខ្វះការយកចិត្តទុកដាក់គ្នានឹងធ្វើឲ្យប្រទេសកម្ពុជាបែកបាក់ផ្ទៃក្នុងកាន់តែខ្លាំង